ចាយើងចង់គឺយើងចិត្តដល់ពេលត្រូវរមម៉ាឌីសូនដើម្បីបំបាយកំណត់ត្រាពិភពលោកហើយមិនចឹងអាយ៉ាដោបាទខាត់ទីអញ្ចឹងអ្នកទាំងអស់គ្នាទៅអត់បាទខ្ញុំប៉ាត់ជាតើពួកអីខ្ញុំនឹងនាំគ្រួសាររបស់ខ្ញុំទៅហើយនឹងខ្ញុំក៏ចង់បំបាយកំណត់ត្រាពិភពលោកដែរបងអឺអញ្ចឹងខ្ញុំក៏ទៅដែរជួបគ្នានៅថ្ងៃនេះ 28 ខែអ្នកទាំងអស់គ្នាត្រូវទៅគួរទៅទៅពួកយើងដែរបងប្អូនណាជាអ្នកគ្រប់គ្រងកម្មវិធីលុយ9មែនសូមអញ្ជើញចុះឈ្មោះរមៃសនទាំងអស់គ្នាហើយខេសង្គមថាទស្សនិកជនទាំងអស់នឹងបានចូលរួមនៅវេលាម៉ោង 3រសៀលនៅសួនច្បារមុខវត្តបន្តីអ្នកចូលរួមគ្នាណា Loy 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 from